អាចអត់មើលទៅលោកអុកញ៉ាយឹមតែស្រង់ថាបើមានកម្មវិធីរៀបចំឲ្យធឿនធារ៉ាប៉ះធនរទ្ធីគាត់សូមឧបត្ថម្ភប្រាក់ខែផ្លូវការដល់អ្នកឈ្នះរហូតទៅដល់លោកអុកញ៉ាយឹមតែស្រង់បានប្រកាសនៅលើបណ្ដាញសង្គម Facebook របស់ខ្លួនថាប្រសិនបើថ្ងៃណាមួយក្នុងអំឡុងពេល2ឆ្នាំនេះមានកម្មវិធីរៀបចំឲ្យធឿនធារ៉ាជួបគ្នាជាមួយធនរទ្ធីនោះគាត់នឹងចូលរួមឧបត្ថម្ភខាងក្រៅផ្លូវការលើកទឹកចិត្តដល់កីឡាករដែលឈ្នះ5000ដុល្លាររីឯអ្នកចាញ់ទទួលបាន2500ដុល្លារជាការពិតណាស់បើយើងនិយាយអំពីប្រវត្តិជួបគ្នារវាងធឿនធីរ៉ានិងរិទ្ធីគឺធ្លាប់ជួបគ្នាបាន2ដងអំឡុងពេលសម័យ COVID ចាញ់ឈ្នះម្នាក់ម្ដងខណៈពេលដែលនិយាយដល់បច្ចុប្បន្នគឺវាមានភាគរយតិចតួចមែនទែនដែលអ្នកទាំងពីរអាចជួបគ្នាម្ដងទៀតពីព្រោះពួកគាត់សុទ្ធតែលំដាប់ក្នុងគីឡូ72-73នេះម្យ៉ាងទៀតប្រភេទគីឡូនេះគឺយើងមានលំដាប់កីឡាករស្ដួយស្ដាងមែនទែនអាចនិយាយបានថាមានតែធីរ៉ារិទ្ធីនិងឈិនល្វីតែប៉ុណ្ណោះយ៉ាងណាមិញតាក់ទងទៅនឹងរឿងខាងលើលោកអញ្ញាយឹមតាស្រង់បានមានប្រសាសន៍យ៉ាងដូចនេះថាប្រសិនបើថ្ងៃណាមួយអំឡុងពេល2ឆ្នាំនេះប្រដាល់គុនខ្មែរមានការរៀបចំប្រកួតរវាងកីឡាករធឿនធីរ៉ាប៉ះជាមួយនឹងធនរិទ្ធីក្រុមហ៊ុនយិនសិនឆ្អឹងកេះម៉ាក់អ៊ីអ៊ីសេរីថ្មីសូមចូលរួមចំណែកឧបត្ថម្ភក្រៅផ្លូវការលើកទឹកចិត្តដល់អ្នកឈ្នះ5000ដុល្លាររីឯអ្នកចាញ់ទទួលបាន2500ដុល្លារចំណែកអញ្ញាកណ្ដាលគូនេះនឹងទទួលបានប្រាក់1000ដុល្លារអ្នកឲ្យទឹកកីឡាករ500ដុល្លារព្រមទាំងចៅក្រុមកាត់ក្តីគូនេះ1000ដុល្លារលោកចៅក្រុមកាត់សេចក្តីរួមទាំងអស់ក្នុងគូនេះសរុបទាំងអស់គឺអស់10000ដុល្លារបើថ្ងៃនោះកើតមានប៉ិតមែនសង្ឃឹមថាគូនេះជក់ចិត្តដោយបាត់ពិសោធន៍នៃការជួបគ្នាកន្លងមកចាំបងប្អូនទាំងអស់គ្នាចាអឺនៅសុកសុកអឺអុកញ៉ាយឹមតាស្រង់ក៏បានបង្ហោះសារមួយនេះឡើងមកគឺធ្វើឲ្យចាអឺអ្នកគ្រប់ត្រូលគឺមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ខ្លាំងមែនទែនចាដោយសារតែអឺលោកអញ្ញាយឹមតាស្រង់កន្លងមកក៏ដូចជាអឺចាស់អឺដូចថាមិនសូវសកម្មនៅក្នុងវិស័យប្រដាល់គុណខ្មែរទេចាប៉ុន្តែនៅពេលដែលគាត់អឺចាស់លូកដៃឬមួយក៏បង្ហោះជាសំណេរមកអឺចាស់មកសំណេរមកគឺចង់និយាយថាផ្អើលវិស័យគុណខ្មែរតែម្ដងដោយអឺគូដែលគាត់ចាស់អឺចង់ឧបត្ថម្ភនឹងបើសិនជាប៉ះគ្នាគឺជាធឿនធីរ៉ានិងធឿនរទ្ធីដែលសុទ្ធសឹងតែជាចាស់កំពូលចាស់អឺកីឡាករចានៅក្នុងស្រុកខ្មែរអញនិយាយថាពួកគាត់សិតសឹងតែជាលំដាប់ A ចាបើនិយាយពីធឿនធីរ៉ាវិញគឺឆ្ងាញ់ចាគុណខ្មែរផ្លែកែងចាលើកំពុងតែចូលប្រឡូក Kickboxing បានច្រើនប្រកួតគួសមចាហើយក៏ទទួលបានជ័យជំនះជារឿយៗហើយបើនិយាយពីធនរទ្ធីវិញចាគឺគាត់ខ្លាំងខាងចាវាយរបស់ឆៅបងប្អូនទាំងអស់គ្នាចាហើយដោយការនិយាយអញ្ចឹងចាកីឡាករគុណខ្មែរដែលមានកាឡូធំគឺអត់សូវមានទេបងប្អូនចាកាឡូចិត្តជាងនេះចាដែលលំដាប់ដែលយើងអាចរាប់បានគឺធឿនធីរ៉ាធនរទ្ធីនិងឈឿនល្វីនឹងឯងចាក្រៅតែពីនឹងក៏មានទៀតដែរគ្រាន់ថាពួកគាត់មិនលេចធ្លោខ្លាំងចាដូចជាកីឡាករទាំង3នាក់នេះអញ្ចឹងណាហើយកីឡាករស្រុកខ្មែរសបូអ្នកល្អល្អសុទ្ធសឹងតែជាកីឡាករដែលមានកាឡូទាបទាបបងប្អូនចាហាជាងអីអញ្ចឹងទៅអរគុណបងប្អូនទាំងអស់គ្នាចាសម្រាប់គូនេះបើជួបគ្នាក៏ល្អតែបើមិនបានជួបក៏អត់អីដែរចាពីពួកអីសសឹងតែជាកីឡាករស្រុកខ្មែរល្អល្អបើសិនជាចង់ប៉ះគ្នាចាំប៉ះនៅពេលដែលសហព័ន្ធចាពួកគាត់រៀបចំចារោគគេហៅថាកំពូលកីឡាករនៅតាមកាឡូនីមួយនីមួយឬថាសហព័ន្ធគឺចាគម្រោងថាចង់ធ្វើប៉ុន្តែអត់ទាន់ដឹងថាពេលណាឲ្យប្រកាសនោះទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់អត្ថបទមួយនេះនាងខ្ញុំសូមបញ្ចប់ទៅត្រឹមនេះសំខាន់តែអភ័យទោសបើសិនជានាងខ្ញុំចាស់និយាយទៅខុសឆ្គងត្រង់ប្រការណាមួយដែលមិនសមរម្យសូមជម្រាបលា